ជួលធ្វើចំវាតិចណាខ្ញុំថតបាទអូយមែនហ៎រួចប្រដេបាត់អត់ដដែលហ៎មកនេះហ៎ប៉ុណ្ណឹងនេះលេខបាត់ពីរនេះមួយទៅមួយទៅខ្លួនខ្លួនហ្នឹងតែចូលចេះតែខ្លួនលបលឹបបាត់ចូលចាប់បានហើយដឹងលេខទៀតស្លាយខានសម្រាប់លោកបងកែតធ្វើមិនពីបាយទីបាយយាថប់អូណែនាំលីចំឡងបងតែបិទសិនបិទសិនគឺចាំឃើញទេឃើញអឺតែឃើញណាដាក់ចាំអឺ